ធ្លាប់សន្យានឹងខ្លួនឯងឯងថាធ្វើឲ្យបានតែថ្ងៃនេះនៅតែធ្វើអត់បានទេបងប្អូនទាំងអស់គ្នាអើយអាកាសធាតុបែបនេះបានហត់ស៊ុបក្តៅក្តៅវិញនិយាយពីថាជាតិអើយសែនជាតិហ្មងណាថ្ងៃនេះសុំលេងស៊ុបគោបងប្អូនអើយស៊ុបគោឡើងមកឆ្នាំងធំប៉ុណ្ណាណីហ្មងណាអូយគាត់តែថាបានដាក់ចូលមាត់ហើយវិជាតិជាតិឆ្អឹងស៊ុបវិញនិយាយពីថាអូយកន្លែងណាក៏ជាតិដែរបងប្អូនអើយឲ្យជាតិយ៉ាងម៉េចបងប្អូន បើស៊ុបគោឡើងប៉ុណ្ណានៃឆ្អឹងគោទាំងមូលហ្មងណារៀបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមមកធ្វើស៊ុបគោញ៉ាំបងប្អូនអើយប៉ុន្តែធ្វើលក្ខណៈធុងទ្រាយធំហ្មងណាបងប្អូននិយាយទៅខ្ញុំទិញបានឆ្អឹងគោគឺគោមួយទាំងមូលហ្មងបងប្អូនអើយចំពោះគ្រឿងផ្សំធ្វើស៊ុបគោវិញគឺងាយងាយបងប្អូនមានខ្ទឹមសខ្ទឹមបារាំងរំដេងស្លឹកក្រូចស្ពៃក្តោបនិយាយទៅបងប្អូនយកខ្ទឹមមកយកមកអាំងបែបហ្នឹងមកអាំងឲ្យរៀងឡើងខ្លោចខ្លោចបែបហ្នឹងមកចាំយកដាក់ក្នុងទឹកស៊ុបគឺថាជាតិអើយសែនជាតិហើយបងប្អូនមើលឆ្អឹងគោមើលខ្មងគោមើលអូនិយាយពីថាតំណងមែនតែនហើយនេះខ្ញុំស្រស់ឲ្យម្សាយណាបងប្អូនហើយបើបានធ្វើញ៉ាំខ្លួនឯងចេះវិញគឺថាអូចំណេញលុយខ្លាំងមែនតែនញ៉ាំមិនដឹងប្រហែលថ្ងៃទេបណ្អយគ្រឿងផ្សំងាយងាយទេបងប្អូនមានអំបិលស្ករខ្នុរប៊ីចេងរត់ឌីទឹកត្រីលួចស្ករត្នោតបន្តិចទៅបងប្អូនដើម្បីឲ្យពណ៌ទឹកស៊ុបយើងកាន់តែស្អាតមកទៀតខ្ញុំក៏បានដាក់គ្រឿងក្រៅដែលខ្ញុំបានអាំងចូលធ្វើញ៉ាំខ្លួនឯងអញ្ចឹងគឺសុវត្ថិភាពបំផុតហើយបងប្អូនអើយនិយាយទៅរាល់ថ្ងៃនេះហាគ្មានអីដែលសំខាន់ជាងសុខភាពទេបងប្អូនដូចខ្ញុំជាដើមអញ្ចឹងខ្ញុំតែងតែថែទាំសុខភាពរបស់ខ្ញុំដោយការញ៉ាំទឹកដោះគោទឹកដោះគោស្រស់ដែលខ្ញុំតែងតែញ៉ាំជាប្រចាំនោះគឺទឹកដោះគោស្រស់ So Natural និយាយទៅខ្ញុំតែងតែញ៉ាំមួយថ្ងៃ3កែវជារៀងរាល់ថ្ងៃអត់ដែលខានទេណានៅក្នុងទឹកដោះគោ So Natural ហ្នឹងណាសម្បូរទៅដោយវីតាមីនប្រូតេអ៊ីនកាល់ស្យូមញ៉ាំទៅជំនួយឆ្អឹងជំនួយការគេងចាស់ចាស់វិញណាញ៉ាំទៅធ្វើឲ្យគេងលក់ស្រួលធ្វើឲ្យឆ្អឹងរឹងមាំហើយបើសម្រាប់ក្មេងៗវិញញ៉ាំទៅជួយការពារធ្មេញឲ្យរឹងមាំជួយសុខភាពឲ្យកាន់តែល្អជួយឲ្យឆ្លាតវៀងវៃកាន់តែពិសេសនោះសម្រាប់បងប្អូនស្រីៗដែលគាត់កំពុងតែត្រៀមយក baby ឬក៏កំពុងតែមាន baby ញ៉ាំទៅជំនួយជួយសុខភាពល្អជួយដល់កូនក្នុងផ្ទៃឲ្យកាន់តែរឹងមាំជួយថែរក្សាសុខភាពម៉ាក់ម៉ាក់ហើយញ៉ាំទៅអត់ធ្វើឲ្យចាញ់ទេហើយបើនិយាយពីការវេចខ្ចប់វិញណាកាន់តែអែមអត់ប៉ះពាល់បរិស្ថានទេណាបងប្អូនទាំងអស់គ្នាហើយគឺជាទឹកដោះគោមួយដែលមានស្តង់ដារផលិតមកពីប្រទេសអូស្ត្រាលីបើតម្លៃវិញរឹតតែសមរម្យទៀតអត់ថ្លៃទេណាហើយបងប្អូនឃើញខ្ញុំញ៉ាំរាល់ថ្ងៃនេះហ่ะមិនមែនខ្ញុំញ៉ាំតែម្នាក់ឯងណាគឺខ្ញុំញ៉ាំទាំងគ្រួសារហ្មងសូម្បីតែបងប្អូនរបស់ខ្ញុំក៏ញ៉ាំទឹកដោះគោស្រស់ So Natural ដែរបានញ៉ាំទឹកដោះគោបើកម្លាំងហើយខ្ញុំក៏បានដាក់ឆ្អឹងស៊ុបរងាស់បងប្អូនមានឆ្អឹងជំនីឆ្អឹងខ្មងឆ្អឹងផាលអូនិយាយទៅឆ្អឹងមកខ្លួនគោហ្នឹងគឺមានសັບគ្រប់ទាំងអស់ហ្មងបងប្អូនអើយបងប្អូនក៏លេចមើលទឹកស៊ុបណាអត់មានល្អក់ខាប់ឬមួយក៏មិនទេនិយាយទៅទឹកស៊ុបឡើងថ្លាហ្មងគ្រាន់តែមើលប៉ុណ្ណឹងគឺតំណងគួរឲ្យចង់ញ៉ាំបាត់ហើយបន្ទាប់ពីបានដាក់ឆ្អឹងស៊ុបរងាស់មកសន្ទុះហើយខ្ញុំក៏ចាប់ផ្ដើមស្រង់ឆ្អឹងស៊ុបបងប្អូនឆ្អឹងណាដែលផុយផុយគឺយើងស្រង់មុនអត់អាចទុករងាស់មួយឆ្អឹងតសៃឬក៏ឆ្អឹងខ្មងបាននេះណាបងប្អូនហ៊ានតែទុកគឺឥឡូវអស់លែងឆ្ងាញ់ហ្មងហើយឥឡូវហ្នឹងឆ្អឹងស៊ុបរបស់ខ្ញុំក៏បានឆ្អិនរួចរាល់ហើយបងប្អូនមើលមើលថាតំណងគួរឲ្យចង់ញ៉ាំអត់និយាយពីថាអូឆ្អឹងនេះយើងស្ងោហើយយើងបង់គ្រឿងទៅនិយាយពីថាអូយស្រក់ទឹកមាត់ហើយបងប្អូនទាំងអស់គ្នាអើយហើយគ្រឿងញ៉ាំស៊ុបគោរបស់ខ្ញុំថ្ងៃនេះដែរមានមីមានលតមានតសៃហ្វឺមានប្រហិតសាច់គោមានខ្ទឹមបងទឹកម្ទេសអូនិយាយទៅមានគ្រប់មុខហ្មងណាបងប្អូនមកទៀតខ្ញុំនេះមិនបងអង្គយូរទេបងប្អូនអើយលីមួយចានមើលសិនដាក់ឆ្អឹងមកដុំទៅនិយាយពីថាអូយសាច់វិញមានតសៃមានខ្លាញ់សាច់ដែលយើងបានភ្លះទុកតែយ៉ាងណាក៏ដោយត្រូវតែឲ្យកូនឲ្យក្មួយឲ្យប្អូនប្អូនញ៉ាំមុនសិនហើយម៉ាក់នេះចាំញ៉ាំក្រោយនិយាយពីថាពួកគាត់ឃ្លានហើយមើលតាមាត់ទៅដឹងហើយបងប្អូនពីក្មួយញ៉ាំហើយម៉ាក់នេះមិនបងអង្គយូរទេបងប្អូនអើយឃ្លានដែរហើយសុំមួយចានម្នាក់ឯងហើយហត់ទឹកមួយនិយាយពីថាទឹកស៊ុបជាតិអូជាតិហើយឆ្អឹងយើងរងាស់ឡើងផុយគ្រាន់តែខំទៅនិយាយពីថាឆ្ងាញ់មែនតើណាហើយសូម្បីតែក្មួយក្មួយខ្ញុំវិញនិយាយពីថាអូនិយាយពីមាត់ដូចគេរំអញ្ចឹងណាបងប្អូនហើយខ្ញុំនេះញ៉ាំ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 អស់ឡើងមួយចានបងប្អូនអូយថែមមួយចានទៀតលើកឆ្អឹងកកេមួយនិយាយពីថាអូយឆ្អឹងស៊ុបឡើងជាតិឡើងឆ្ងាញ់បាខូវិញរត់តែឆ្ងាញ់ទៀតខំទៅសាច់ឡើងផុយហ្មងណាសុំក្បាត់ខ្លួនឯងក្បាត់ត្រង់ត្រីធំហ្មងបងប្អូនអើយអត់ខ្វល់ពីអីទាំងអស់និយាយពីថាសុំឆ្ងាញ់សិនណានិយាយពីថាតសៃមីដាក់ទៅឡើងឆ្ងាញ់ជាតិស្វិតយើងស្រស់តែមកល្មមដាក់ទៅមីនោះក៏ឆ្ងាញ់ហើយទឹកស៊ុបនោះក៏ជាតិទៀតហត់ចុះហត់ឡើងពីរចានម្នាក់ឯងបងអូនទាំងអស់គ្នាអើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការស្រឡាញ់ចូលចិត្តដែលតែងតែជួយ share comment បើមានកន្លែងណាខុសឆ្គងបងប្អូនកុំប្រកាន់ណាចង់ប្រាប់ថាខ្ញុំស្រឡាញ់បងប្អូនទាំងអស់គ្នាណាដោយការស្រឡាញ់គោរពបំផុតអរគុណបងប្អូនសែនស្រឡាញ់ពេញបេះដូងបងប្អូនអើយ។